បាយទឹកអើយបាយពេលល្ងាចមើល sunset មើល sunset តែខ្ជិលមើលយូរខ្លាច set តាម sun Hello vlog welcome to my guy this is me and this is not me also not me នេះគឺជាសកម្មភាពរបស់ខ្ញុំនិងក្រុមការងារចូលរួមនៅក្នុងកម្មវិធី trip ទៅកាន់ 4x4 land នៅឯប្រទេសថៃមានគ្រប់រសជាតិតែម្ដងបងប្អូនអរគ្នាទាំងសប្បាយទាំងរ៉ូមែនទិកទាំងរំភើបទាំងបើកឡានសហើយញាក់សាច់ត្បូងមកផុតនឹងយើងធ្វើការជិះយន្តហោះទៅកាន់ប្រទេសថៃបាទឥឡូវយន្តហោះបានចុះចតហើយយើងធ្វើដំណើរចេញពីយន្តហោះហើយបន្តដំណើរតាមឡានក្រុងចំពោះទៅកាន់ទីតាំង Motor Show គាត់តែចង់ប្រាប់ថានៅក្នុងឡានក្រុងដូចនៅក្នុង KTV ចឹងបងប្អូនអរគ្នាក៏ VIP នៅខាងក្រោយណាទីឡានក្រុងអង្គុយនៅសន្លប់ក្នុងឡានក្រុងឯងបងប្អូនបាទតំណងមែនតើនិយាយរួមទៅគេប្រាប់គេថាគេថត report ហើយចង់និយាយថានិយាយទៅសក់វែងមើលហើយដឹងថាយើងមក KTV ប៉ុន្តែបងប្អូនហើយមានណាប្អូនប៉ុណ្ណាណៃនេះក្នុងឡានក្រុងនេះតោះទៀតយើងទៅញ៉ាំអីនៅ Black Canyon ជាអាហារថ្ងៃត្រង់ផាត់ថៃម្នាក់មួយចានហើយក៏មានម្ហូបផ្សេងៗទៀតហើយយើងបន្តមកកាន់ Motor Show Boot របស់ក្រុមហ៊ុន Isuzu បាទយើងឃើញមានវត្តមាន Isuzu D-Max EV
ប៉ោងពោះតែម្ដងហើយអាហារគាត់ឆ្ងាញ់ហើយអ្វីដែលខ្ញុំសប្បាយចិត្តហើយនឹងសប្បាយមែនទែនគឺនៅពេលដែលក្រុមការងារ Isuzu ទាំងនៅខាងប្រទេសកម្ពុជាយើងក៏ដូចជាខាងថៃបានសប្បាយនឹង Birthday របស់ខ្ញុំបាទពិតជាពិសេសមែនទែនលើកទី1ដែលមានគេសប្បាយ Birthday ឆ្លងប្រទេសអូខេឥឡូវយើងចូល Date បានត្រង់មកកាន់ពលានយន្តហោះឥឡូវបានមកដល់យន្តហោះបាទធ្វើការជិះចេញដំណើរមកកាន់វៀតតុងប្រទេសវិញក៏បានមកដល់ភ្នំពេញដោយសុវត្ថិភាពអរគុណក្រុមហ៊ុន Isuzu Cambodia ដែលធ្វើការអញ្ជើញខ្ញុំបាទនិង influencer ផ្សេងៗទៀតនៅក្នុងការចូលរួមក្នុងកម្មវិធី 4x4 Land Trip ដ៏សប្បាយរីករាយនៅក្នុងប្រទេសថៃនេះ